សួស្តីបងប្អូននិស្សិត NPIC ទាំងអស់គ្នាថ្ងៃនេះខ្ញុំបានតៃរុនជានិស្សិតនៅក្នុងមហាវិទ្យាល័យកេសនីជំនាន់ទី14ហើយខ្ញុំត្រូវធ្វើសាណានៅឆ្នាំនេះអញ្ចឹងខ្ញុំសូមមកចែករំលែកបទពិសោធន៍ក្នុងការធ្វើគម្របសិភៅសារណានិងការធ្វើសារណាតែម្ដងមកទី1យើងត្រូវដឹងថាសារណាយើងធ្វើពីអីទី2យើងត្រូវដឹងថារបស់នឹងគេបង្កើតថ្មីហើយឬនៅឬក៏នៅក្នុងសាលាយើងមានឬនៅយើងត្រូវអាប់ដេតតាមសិស្សច្បងឬយ៉ាងណាចំពោះសារណារបស់ខ្ញុំគឺនិយាយពីម៉ាស៊ីនដាក់ចំណីត្រីអាស្វ័យវត្តហើយនេះគឺជាក្របសិភៅរបស់ខ្ញុំហើយខ្ញុំបានធ្វើហើយខ្ញុំធ្លាប់បានបង្ហាញហើយរបៀបធ្វើគម្របសិភៅបែបនេះថ្ងៃនេះខ្ញុំសូមមកបង្ហាញរបៀបចងសិភៅចង header and footer និងដាក់ទំព័រឲ្យត្រូវតាមគោលការណ៍និងលក្ខខណ្ឌរបស់ NPIC យើងទាំងអស់គ្នាហើយនេះគឺលិខិតថ្លែងអំណរគុណដែលខ្ញុំបានសរសេរឲ្យហើយមូលគម្រោងនេះក៏ខ្ញុំអត់ទាន់បានសរសេរទេនេះគឺជាចំណុចទី1របស់ខ្ញុំនេះចំណុចទី1ខ្ញុំមិនទាន់សរសេរបន្តិចទេដោយសារសម្រាប់ការធ្វើសារណាគេធ្វើចេញពីចំណុច2មកចំណុច2ចំណុច3ចំណុច4ចំណុច5និងចំណុច6មកបន្ទាប់មកបានធ្វើចំណុច7និងចំណុចទី1ចុងក្រោយគេបងនេះកន្លែងដែលខ្ញុំត្រូវបង្ហាញដល់បងប្អូននេះគឺគេជាការដាក់ footer ជាមួយនឹងលេខទំព័រជាមួយនឹង header អូខេអ្នកបងប្អូនមកឃើញនេះគឺជាឈ្មោះសាលារបស់យើងជាស្ថានជាតិពហុបច្ចេកទេសកម្ពុជាហើយខ្ញុំរៀននៅមហាវិទ្យាល័យកេសនីហើយនេះគឺជាឈ្មោះគម្រោងរបស់ខ្ញុំនេះគឺជាឈ្មោះចម្ពោះអញ្ចឹងលក្ខខណ្ឌរបស់សាលាគឺទី1នៅសៀវខាងឆ្វេងនៃ header គឺត្រូវដាក់ឈ្មោះសាលាគឺជាស្ថានជាតិពហុបច្ចេកទេសកម្ពុជានិងនៅខាងស្ដាំនៃ header នេះគឺយើងត្រូវដាក់ថាមហាវិទ្យាល័យកេសនីបន្តមកទៀតនៅខាងឆ្វេងនៃ footer យើងត្រូវដាក់ថាឈ្មោះបច្ចេកទេសរបស់យើងបើអ្នករៀននៅខាងមហាវិទ្យាល័យសំណង់ឬក៏ IT ក៏ធ្វើបែបហ្នឹងដែរក៏មានគំរូបែបហ្នឹងដែរក៏តែគ្រាន់ថាខ្ញុំជារបស់បង្កើតថ្មីដូចជា IT ក៏តែបើបងប្អូនយើងខាងសំណង់គាត់ត្រូវធ្វើលក្ខណៈជាគ្រឹះជាអីខ្ញុំអត់សូវដឹងទេខាងហ្នឹងហើយនេះលេខទំព័ររបស់ខ្ញុំនេះគឺជាចម្ពុះឈ្មោះចម្ពុះដូចចម្ពុះ2នេះខ្ញុំបានសរសេរបន្តិចដែរគឺនេះចំពោះ2គឺនិយាយពីទ្រឹស្ដីពាក់ព័ន្ធនេះអ្នកនរគ្នាចំពោះ2ចំពោះ2ហើយរៀបចងទី1យើងត្រូវចងចំពោះឲ្យចងចំពោះឲ្យយើងបដាច់តាម section សំណួរទី1ខ្ញុំសួរអ្នកនរគ្នាតើអ្នកនរគ្នាចេះបដាច់ section ឲ្យឬនៅសម្រាប់ការបដាច់ section ខ្ញុំនឹងចេញវីដេអូបន្តទៀតឥឡូវខ្ញុំមកបង្ហាញអំពីការដាក់ header និង footer ទៅដោយសារវីដេអូនេះខ្ញុំធ្វើពីការដាក់ header និង footer នៅក្នុងលេខទំព័រនិងនៅក្នុង word នេះដែរពោះ word របស់ខ្ញុំគឺ word 2019ហើយនេះគឺជា account សាលារបស់ខ្ញុំគឺ npsc.npsc0986@npsc.edu.ka នេះគឺជា account Microsoft ដែលខ្ញុំអាច connect ជាមួយនឹង Word Excel បានសម្រាប់យកទៅប្រើនៅក្នុងសម្រាប់យកទៅប្រើនៅក្នុងគេហៅថា Microsoft 2000 Microsoft 365អូខេអ្នកទាំងអស់គ្នាឥឡូវយើងចូលទៅរបៀបនៃការដាក់ header និង footer ឥឡូវខ្ញុំចូល link ថ្មីមួយដើម្បីអីខ្ញុំបង្ហាញខ្ញុំពីនេះគឺការធ្វើ assignment របស់ខ្ញុំត្រូវចងវាឡើងវិញដើម្បីបង្ហាញឲ្យអ្នកទាំងអស់គ្នាបានដឹងឥឡូវយើងចាប់ផ្ដើមពីការពីចុចនៅលើនិយាយថាបាច់ចុចចេញមកស្ដាំ
ឲ្យយកពាក្យថា edit header អីនេះអញ្ចឹងបានទៅសេហើយអូអ្នកនរអស់គ្នាខ្ញុំខ្លាចប៉ះពាល់ដល់នឹង assignment របស់ខ្ញុំឥឡូវខ្ញុំកាត់ត្រាបង្កើត file ថ្មីវិញមិនល្អជាងហើយយើងចូលកាត់ file ថ្មីមួយឥឡូវយើងត្រូវវាយអ្វីមួយមកវាយចោលអញ្ចឹងទៅឬក៏យើងធ្វើឲ្យល្អមកយើងដាក់ថារាជាណាចក្រកម្ពុជាចក្រកម្ពុជាជាសាសនាព្រះមហាក្សត្រអូខេអ្នកទាំងគ្នាឥឡូវខ្ញុំធ្វើតែប៉ុណ្្នឹងទេដើម្បីបង្ហាញពីរបៀបដាក់ header និង footer ដោយទំហំក្រដាស់របស់ខ្ញុំនេះគឺខ្ញុំឆ្លោះបានប្រាប់ហើយគឺខ្ញុំត្រូវយក A4 នេះគឺជាក្រដាស់ A4 ហើយនឹងmechin នេះគឺខ្ញុំត្រូវបានកំណត់តាម standard របស់ NPIC គឺនេះអ្នកទាំងអស់គ្នាគឺ top 2 cm bottom 2 cm left 2.5 cm និង right 2 cm អូខេឥឡូវខ្ញុំសិតវាមកទៀតហើយយើងចូលលក្ខណៈកន្លែងទៅ edit footer និង header ហើយយើងចុច mouse ដាក់ហើយដាក់ហើយយកពាក្យថា edit ហើយយើងមើលមកក្នុងតារាងមកជួងលើនេះអ្នកអរគឃើញនេះកន្លែងនេះខ្ញុំត្រូវបង្ហាញគឺកន្លែង header from top គឺ 1.27 cm នេះគឺជាក្របខណ្ឌរបស់សាលាយើងគឺខ្នាតរបស់សាលាធ្វើសភៅគឺយកតាមនឹងទាំងអស់ទី 1.27 សង់ទីម៉ែត្រហើយនឹង footer ក៏បាច់នឹងដែរឥឡូវយើងមើលពីរបៀបសរសេរ header មុន header គឺយើងត្រូវចុច mouse ឆ្វេងលើវាហើយយើងយកអាទី1នេះទី1នេះនៅតែវាឃើញអត់អញ្ចឹងយើងចុចអញ្ចឹងមកសៀតនេះចោលបីទៅយើងសរសេរទៅកុំឲ្យពាក់ព័ន្ធទៅដល់នឹងអាមួយនឹងអីព្រោះវាអត់មានអីត្រូវខ្វាយខ្វល់ពីវាទេហើយខ្ញុំបានដូរខ្ញុំដូរ font មួយសិនអូខេនៅតែព្រះ font នេះអត់ទាន់ត្រូវទេអញ្ចឹងយើងដូរ font វាមួយសិនខ្ញុំដាក់ថាវិទ្យាស្ថានអូខេជាស្ថានជាតិវាអត់ទូទៅដាក់ចែកកម្ពុជាហើយយើងចុច tab មួយមកវាតាមនេះវាជាចំណុចកណ្ដាលយើងចុច tab មួយទៀតមកយើងវានឹង load ទៅដល់ខាងឆ្វេងតែម្ដងបន្តមកទៀតយើងសរសេរមកដាក់ថាមហាវិទ្យាល័យរបស់យើងបើសម្រាប់ខ្ញុំវានៅមហាវិទ្យាល័យកិសនីដាក់តាមមហាវិទ្យាល័យកិសនីមហាវិទ្យាល័យស្នេហ៍អូខេអ្នកទាំងអស់គ្នាកន្លែងនេះដល់កន្លែងដែលត្រូវដាក់ border នេះគឺយើងត្រូវចុចនេះ border តោះនេះឃើញនេះត្រូវចុចសារសញ្ញាព្រួញទូចុះក្រោមនេះមកហើយយើងយកពាក្យថា border and អ្នកទាំងអស់គ្នា and setting ឲ្យសារវាដាច់ត្រីនេះកន្លែងនេះខ្ញុំបានអត់បញ្ចូលដល់ពេលខ្ញុំដាក់ mouse ឆ្វេងលើវាទៅបានវាលោតមកឲ្យបាទតែ border and seeding ឡើយយើងចូលមកកន្លែងហ្នឹងយើងត្រូវមើលថាយើងត្រូវដាក់មួយណាបើជាធម្មតាគេដាក់នេះអបតតមួយនេះវាមានសញ្ញាត្រេបន្តិចពីលើហ្នឹងហើយយើងដកអានេះចេញមកអស់នៅដល់គេអត់ចាំមើលសិនខ្ញុំស្លេចដល់ទៀតសារនឹងហើយអរណាស់អូខេអ្នកទាំងគ្នាត្រូវហើយយើងចុចអូខេមកគឺវាលោតមកឲ្យមកហើយមួយទៀតមកដល់កន្លែង footer នេះ footer អ្នកទាំងគ្នា
យើងគ្រាន់តែចុច select លើវាតិចមកហើយយើងយកវាកន្លែងនេះដែលដាក់ footer នេះមកតែពិតកន្លែងហ្នឹងយើងអាចយក footer ត្បងទេដូចតែយើងត្រូវដាក់លេខទំព័រចូលជាមួយដែរអញ្ចឹងយើងជើ page number នេះម្ដងយើងយកចុចលើវាមួយមកហើយយើងយក bottom bottom ហ្នឹងយើងគ្រាន់តែដាក់មកលើវាហើយវា load ឲ្យមកយើងយកទី1នេះ then number 1នេះយើងចុចលើវាមកហើយយើងត្រូវតែសេឈ្មោះគម្រោងរបស់យើងឬក៏ឈ្មោះ assignment របស់យើងបើឥឡូវខ្ញុំឧទាហរណ៍មកខ្ញុំដាក់ថាការដំឡើងតង់ស្យុងរបស់សូឡារបស់សូឡាអោះខ្ញុំពេលនេះតោះខ្ញុំសាញដល់ computer ចឹងវាមានបញ្ហាព្រោះ font តិចតួចស្អីយើងវា stop ដែរឥឡូវនេះអឺយើងបានចេះហើយពេលអ្នកនរខ្ញុំ break ឲ្យអ្នកនរមើលនេះគឺជា footer របស់យើងហើយដល់កន្លែងនេះយើងត្រូវចុច tab មួយមកវានឹង load លេខមួយមកចំកណ្ដាលហើយយើងយក cursor របស់យើង select ឲ្យវាផុតមកចុច tab មួយទៀតវានឹង load មកដល់ខាងស្ដាំតែម្ដងហើយកន្លែងនេះយើងត្រូវដាក់ឈ្មោះជំពូករបស់យើងឬក៏យើងចង់ដាក់អ្វីក៏បានដែរតែបើជាក្របខណ្ឌការធ្វើសាណាយើងត្រូវដាក់ឈ្មោះជំពូកឥឡូវខ្ញុំដាក់មុខជាខ្ញុំត្រូវរៀនមក PLC តែម្ដង PLC អូខេអ្នកនេះហើយកន្លែងនេះដាក់ border ដូចគ្នាអញ្ចឹងយើងចូលមក home វិញធម្មតាមកហើយយើងយកអាកន្លែង border នេះទៅតាមមក border and sitting នេះមកហើយខ្ញុំនឹងត្រូវយកមួយនេះភាសាវាត្រូវត្រេវាចុះមកក្រោមចុចលើវាមួយមកហើយវានឹងបែបនេះវានឹង load ឲ្យបែបនេះយើងត្រូវចុចដកវាចេញចំនួន3អូខេអ្នកនរឥឡូវយើងចុច ok តែម្ដងនេះវា load មកឲ្យបែបណាអូខេអ្នកនរគ្នាវីដេអូនេះខ្ញុំមានប៉ុណ្ណឹងទេអញ្ចឹងអ្នកនរគ្នាចូលជួយ subscribe ចុច share ដើម្បីឲ្យ channel របស់ខ្ញុំបានរែងផងតែប៉ុន្តែអូខេឥឡូវខ្ញុំសូមបញ្ចប់ទៅប៉ុណ្ណឹងហើយអរគុណជួយលា